ពេលដែលយើងងើយមើលផ្ទៃមេឃដ៏ធំល្វឹងល្វើយនាពេលរាត្រីស្រាប់តែសំណួរមួយបានផុសឡើងតើអ្វីទៅជាអត្ថន័យពិតប្រាកដនៃជីវិតក្នុងរយៈពេលមួយជីវិតមិនវែងមិនខ្លីនេះយើងគ្រាន់តែជាភ្ញៀវឆ្លងកាត់ម្នាក់ប៉ុណ្ណោះតែមើលទៅយើងហាក់បីដូចជាកំពុងតែប្រឹងប្រែងតាមរកសុភមង្គលតែបែរជាដើរចាក់ឆ្ងាយទៅឆ្ងាយទៅពីសុភមង្គលទៅវិញពេលអ្នកក្រឡេកមើលមនុស្សនៅជុំវិញខ្លួនអ្នកខ្លះកំពុងតែជួយចិញ្ចើមមមាញឹកនឹងការងាររបស់ខ្លួនអ្នកអាចប្រទះឃើញថាតាមពិតយើងបានប្រឆាតាំងពីដំបូងនៅវត្ថុបំណងពិតនៃសុភមង្គលនិងបានកំពុងដើរទៅកាន់ផ្លូវនៃសេចក្តីទុក្ខបន្ទុកដ៏ធ្ងន់នៃបំណុលតែងផ្ទះតែងឡានសម្ពាធដ៏ធ្ងន់នៃជីវភាពរស់នៅបានធ្វើឲ្យអ្នកស្ទើរតែគ្មានពេលនឹងដកដង្ហើមនិយាយឲ្យចំទៅគឺសុទ្ធតែដើម្បីពាក្យមួយម៉ាត់លុយអរិយធម៌របស់មនុស្សអភិវឌ្ឍរាប់ពាន់ឆ្នាំកន្លងមកនេះការចរាចរនៃរូបិយប័ណ្ណបានជំរុញដល់ការអភិវឌ្ឍសង្គមមនុស្សឥតឈប់ឈររហូតដល់មនុស្សជាច្រើនហ៊ានធ្វើអ្វីគ្រប់យ៉ាងព្រោះតែវាហើយការរស់នៅប្រែក្លាយជាដើម្បីតែការរកលុយវាជារឿងដ៏គួរឲ្យសង្កេតណាស់តាមពិតបំណងដើមនៃការអភិវឌ្ឍអរិយធម៌មនុស្សគឺមិនមែនដើម្បីទទួលបានឲ្យកាន់តែច្រើននូវផលប្រយោជន៍នោះទេតែដើម្បីឲ្យមនុស្សអាចរស់នៅពេញមួយជីវិតទៅតាមរបៀបដែលពួកគេចង់បានបើតាមច្បាប់នៃការកើតឡើងនៃអេនត្រូពីមនុស្សគ្រប់គ្នាសុទ្ធតែនឹងក្លាយទៅជាធូលីដីនៅទីចុងបំផុតហើយវាត្រូវបានកំណត់តាំងតែពីយើងកើតមកម្ល៉េះទោះបីជាយ៉ាងនេះក៏ដោយមនុស្សជាច្រើននៅតែបានលះបង់នៅពេលវេលាកម្លាំងកាយចិត្តពេលខ្លះថែមទាំងបានខ្លាចនឹងពលីអាយុជីវិតដើម្បីបដូរមកវិញនៃជីវិតដែលមិនសមនឹងតម្លៃជាជីវិតមនុស្សចាប់តាំងតែពីកើតមករហូតដល់ចូលសាលារៀនពីចូលបំពេញការងាររហូតដល់រៀបការបង្កើតគ្រួសារនិងចិញ្ចឹមបីបាច់កូនចៅជំនាន់ក្រោយហើយទីបំផុតក៏ញញឹមចាក់ចេញពីលោកនេះទៅបើគិតឲ្យច្បាស់ទៅតាមមួយជីវិតរបស់យើងនេះទទួលបានអ្វីខ្លះមែនហើយភាពមានបានស្រុកស្ដន់គឺជាជីវិតតែការដែលមានហូបចុកគ្រប់គ្រាន់មិនមែនជាជីវិតមួយបែបឬយ៉ាងណាមានមនុស្សជាច្រើនខំមួយជីវិតតែក៏ពុំមានអ្វីធំដុំនឹងគេតែនេះក៏មិនអាចបញ្ជាក់ថាពួកគេគ្មានសមត្ថភាពដែរមនុស្សមួយចំនួនទៀតមានទ្រព្យសម្បត្តិស្រុកស្ដន់តែវាក៏នៅតែមិនអាចតំណាងឲ្យសុភមង្គលក្នុងសម័យបុរេប្រវត្តិកម្លាំងបានតំណាងឲ្យសុភមង្គលរីឯសម័យសង្គ្រាមបបោវិញការដែលមានជីវិតរស់រានជួបចំគ្រួសារគឺបានតំណាងឲ្យសុភមង្គលដូចនេះសុភមង្គលដែលមនុស្សម្នាតែងតែទន្ទឹងជាប់មាត់វាគ្រាន់តែជាការឆ្លងបញ្ចាំងពីតតិភាពសង្គមនៃសម័យកាលខុសៗគ្នាប៉ុណ្ណោះតែតាមពិតទៅនៅក្នុងចិត្តរបស់យើងគឺមិនបានស្គាល់ឲ្យពិតប្រាកដនៅអ្វីដែលហៅថាសុភមង្គលឡើយសុភមង្គលពិតប្រាកដគឺការចេញពីភាពស្ងប់នៃទីជម្រៅចិត្តមិនទទួលការរំខានពីអ្នកដទៃមិនប៉ះពាល់ដោយក្រសែភ្នែកអ្នកក្រៅហើយនឹងកល់ចិត្តឲ្យស្ងប់ធ្វើរឿងដែលខ្លួនចង់ធ្វើមនុស្សតែងតែចង់បាននូវជីវិតឲ្យកាន់តែប្រសើរដែលវាជាសភាវៈកតិរបស់មនុស្សតែដោយសារចិត្តប្រៀបធៀបដ៏ងងឹតងងល់ពីមួយថ្ងៃទៅមួយថ្ងៃចេះតែបំផ្លាញសុខភាពរាងកាយខ្លួនឯងទៅតាមទំនឹងចិត្តនឹងដែលកាន់តែឆ្ងាយទៅឆ្ងាយទៅពីវត្ថុបំណងដើមនៃសុភមង្គលខ្ញុំចង់និយាយថាមិនថាអ្នកទទួលយកឬមិនទទួលយកឡើយរាប់លានឆ្នាំទៅមុខទៀតអរិយធម៌របស់មនុស្សដែលបានបន្សល់ទុកនៅលើផែនដីនឹងត្រូវរលុបបាត់ដានទៅមិនថាអ្នកបានសម្ដែងនៅសមិទ្ធផលធំធេងប៉ុណ្ណាមិនថាអ្នកជាតកែឬជាអ្នកសំទានឡើយពួកយើងក៏គង់តែរលីបាត់ពីចក្រវាលដោយមិនធ្លាប់បានកាត់មកដូច្នោះដែរបាននិយាយចំពោះចក្រវាលតែមួយគឺរាល់គ្រប់យ៉ាងរបស់មនុស្សគឺសឹងតែមិនចាំបាច់លើកយកមកនិយាយការកកើតនិងរលីទៅវិញនៃផែនដីគឺវាមិនបានធ្វើឲ្យមានការប្រែប្រួលសូម្បីមិនតិចចំពោះចក្រវាលនេះនាវិនិតិចុងក្រោយនៃជីវិតទើបអ្នកយកច្បាស់ថាភាពស្កប់ស្កល់នៃចិត្តគំនិតស្មារតីគឺវាប្រសើរនិងមានតម្លៃជាងឆ្ងាយណាស់ជាទៅនឹងសម្ភារៈទ្រព្យសម្បត្តិដែលពូនកោដោយភ្នំទ្រព្យសម្បត្តិមានប្រាក់ក្នុងការយកដឹងរបស់មនុស្សតាមពិតទៅវានឹងមិនមានន័យនិងមានតម្លៃទៀតឡើយព្រោះនៅពេលដែលអ្នករៀបនឹងចាក់ចែងពីលោកនេះទៅវត្ថុទាំងនេះវាក៏លែងសំខាន់ទៀតដែរអ្វីអ្នកអាចយកទៅបានគឺផលនៃទង្វើរបស់អ្នកស្មារតីនិងជំនឿ
ដែលវាជាវិញ្ញាណនិងដួងព្រលឹងដែលមិនសាបសូន្យ។